ដែលជាព្រះគម្ពីរអថកថាធម្មបទរបស់ព្រះពុទ្ធឃោសាចារ្យព្រះអង្គបានសរសេរបានចងក្រងមកគឺមានសេចក្តីដែលព្រះអង្គសម្ដែងប្រពន្ធលើបុគ្គលនេះលើបុគ្គលនោះនិងលើព្រះអរហន្តអង្គនេះព្រះអរហន្តអង្គនោះហើយគាថាធម្មបទនេះក៏មានច្រើនបើច្រើនជាង300រឿងសេចក្តីដែលព្រះអង្គសម្ដែងចឹងអាត្មាមកសម្ដែងក្នុងទីនេះគឺសម្ដែងនៅក្នុងគាថាទី10ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងប្រារព្ធចំពោះនាយចន្ទៈសុគរៈគឺគាត់អ្នកសម្លាប់ជ្រូកខ្ញុំគាថាទី10ហ្នឹងណាហ្នឹងហើយគឺអ្នកសម្លាប់ជ្រូកគាត់នឹងកាលដែលព្រះអង្គសម្ដែងគាថានេះគឺព្រះអង្គគង់នៅវត្តវេលវ័នវត្តវេលវ័នដែលជាអារាមរបស់ព្រះបាទពមសារីសាងថ្វាយហើយនិយាយអំពីបរិះអ្នកកាប់ជ្រូកលក់ធរនឹងតែទេប៉ះអ្នកកាប់ជ្រូកហ្នឹងខ្ញុំមិនធ្វើម៉េចព្រះអង្គអ្នកទេមិនអាត្មាអ្នកទេទេណាខ្ញុំតើនឹងព្រះអ្នកទេយោតាមព្រះបើអន់ចិត្តអន់ចិត្តព្រះព្រះអ្នកថាមិនប៉ាឡោថាទេតើចន្ទៈសុគរៈនេះគាត់សម្លាប់ជ្រូកអស់55ឆ្នាំតើមែនលេងទេណា55ឆ្នាំណាញោមតើច្រើនឆ្នាំណាស់បើគិតជាក្បាលជ្រូកវិញមិនដឹងងប់ប្រមាណ55ឆ្នាំហើយគាត់មានវិធីសាស្ត្រគាត់ចិញ្ចឹមជ្រូកយកមកកូនកូនជ្រូកអីចឹងទៅយកមកប្រឡែងនៅកន្លែងគាត់ឲ្យចំណីខ្លះក៏ឲ្យចំណីឲ្យវាស៊ីធំធាត់សាច់ល្អទលុកទលុនកាប់ដំបងមានជ្រុង4ញោមដំបងនៃវាយសាច់ជ្រូកហ្នឹងចាប់បានហើយអត់តាន់ឲ្យវាងាប់ទេគឺវាយវាទក់សាច់សិនអាដំបង4ជ្រុងហ្នឹងណាញោមវាយដំដំវាយវាយដំដល់វត្តុទក់សាច់អស់គាត់ដាំទឹកក្តៅឲ្យពុះដាំទឹកក្តៅឲ្យពុះហើយគាត់យកកំបិតហ្នឹងទៅគាស់មាត់ជ្រូកហើយចាក់ទឹកក្តៅចូលក្នុងមាត់ហ្នឹងដើម្បីឲ្យអាគ្រឿងក្នុងហ្នឹងវាជ្រះទៅវាហូរទៅតាមរុនលិមួកហ្នឹងទៅចូលទៅចាក់ពីមាត់ចេញទៅក្រោមអស់អស់ស្អាតវិធីសាស្ត្រគាត់សម្លាប់ហ្នឹងស្រួលទេវិធីសាស្ត្រហ្នឹងស្រួលទេវាយទុទុវាយដល់សាច់ហ្នឹងវាថាល្មមក្ហមឆ្អិនឆ្អៅហើយចាក់ទឹកក្តៅចូលទៅហើយវាមិនងាយងាប់ទេជ្រូកក៏តចាក់ទឹកក្តៅចឹងទៅវាស្រែកដែរមែនទេញោមស្រែកមិនរួចបើវកោះក៏មាត់នេះជាប់ហើយជាប់ដៃជាប់ជើងអស់កោះនឹងមាត់នេះទៀតអញ្ចឹងដងទឹកក្តៅមកចាក់ទៅលាងពោះវៀនតូចពោះវៀនធំស្អាតស្អាតចេះគ្រឿងក្នុងគេអត់ចាំបាច់ធ្វើអីច្រើនទេអញ្ចឹងនឹងធម្មបត្តិដូចសម្ដែងណាញោមចាក់អញ្ចឹងទៅស្អាតហើយកបិតរបស់គាត់នឹងក៏កាត់សាច់នឹងឯងតាមធម្មតាអ្នកសម្លាប់អញ្ចឹងទៅតមៈនឹងឯងញោមសាច់យកទៅលក់
លក់ផងប្រឡាក់ទុកផងលក់ផងប្រឡាក់ទុកផងរហូត55ឆ្នាំមែនលេងទេណាញោម55ឆ្នាំបើគិតជាក្បាលវិញដឹងប្រមាណក្បាលទេញោមមែនទេហើយនិយាយអំពីកបិតគាត់កបិតគាត់ការសម្លាប់ដំបូងអត់ទាន់ស្ដើងទេតោះសម្លាប់យូរយូរទៅវាស្ដើងដូចស្លឹកស្រូវស្គាល់ស្លឹកស្រូវស្ដើងចឹងអស់55ឆ្នាំស្ដើងស្ដើងកបិតដូចស្លឹកស្រូវដឹងកបិតប៉ុន្មានទេមកស្ដើងសល់ប៉ុណ្ណឹងញោមកើតមើលណែដល់ទៅពេលថ្ងៃមួយញោមភ្លើងនៃអវជ័យមហានរុនោះវាក្ដៅទៅក្ដៅរៀលអំពើបាបនឹងច្រើនពេកអត់ដែលស្គាល់បុណ្យសោះកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងហើយគង់នៅវត្តវេលវ័នមនុស្សទាំងឡាយបានអញ្ជើញមកចូលវត្តព្រះមហាក្សត្រក៏ចូលវត្តគេនាំគ្នាស្ដាប់ធម៌គេនាំគ្នាបដិបត្តិធម៌គេនាំគ្នាធ្វើសេចក្តីល្អជាមួយព្រះសង្ឃរតនៈចន្ទៈសុគរៈអត់តខ្ចីធ្វើញោមដល់ឡកំផឹងនៃកំភ្លើងកំដៅនៅរੂអវជ័យវាខ្លាំងពេកទៅវារោរៀលវិញ្ញាណមនុស្សនឹងក្តៅក្រហាយមុនស្លាប់ញោមទៅក្តៅដោយគាត់យកទឹកនឹងយកទៅចាក់ក្នុងពោះជ្រូកវាក្តៅយ៉ាងម៉េចភ្លើងអវជ័យនៅរੂក្តៅជាងនឹងទៅទៀតអត់ទាន់ស្លាប់ទេតែវាក្តៅក្តៅប្រហែលជា100យោជន៍តាមសេចក្តីដែលព្រះនាគសេនលោកឧបមាថាភ្លើងអវជ័យមហានរੂបើដុំដែកប្រពន្ធកំពូលនៃផ្ទះដាក់ធ្លាក់ចូលទៅក្នុងភ្លើងនឹងឯងគឺរលីងមករំពេចអត់ចាំយូរទេញោមចឹងភ្លើងនេះគឺក្តៅក្រហល់ក្រហាយរោលរៀលញ៉ាំងឲ្យចន្ទៈសុគរៈនេះស្រែកដូចជ្រូកញោមកាលឯគាត់ចាប់សុតជ្រូកវាស្រែកយ៉ាងណាសម្លាប់ជ្រូកវាស្រែកយ៉ាងណាពេលហ្នឹងគាត់រៀបដាច់ខ្យល់ស្រែកចឹងឯងផ្ទះ7ជួរក្រោយផ្ទះគាត់7ជួរមុខផ្ទះគាត់លឺទាំងអស់ចូលក្នុងផ្ទះចេញក្រៅផ្ទះចូលក្នុងផ្ទះចេញក្រៅផ្ទះវានៅអត់សុខវាក្តៅវិញញោមញោមអើយអត់ទេអត់ក្តៅចិត្តទេក្តៅកាយនឹងហ្មងក្តៅទាំងអស់នឹងហ្មងអាចិត្តក្តៅអត់អីទេសិតចិត្តក្តៅមិនសូវឈឺចាប់ទេបើគាត់ថាចុកចិត្តអីចឹងឈឺចឹងទៅប្របាយបានដែរទេក្តៅចិត្តនោះតែនេះអត់ទេក្តៅទាំងអស់ហ្មងអាក្នុងក៏មិនសុខអាក្រៅក៏មិនសុខស្រែកយកស្រែកយកយាយខ្ញុំដែរលើគេចាប់ស្រុកជ្រុកវាស្រែកតែលើអូស្រែកចឹងឯងងោកងោកហីងោកងោកលោកងេងេងោកងោកអូថាមិនថាទៅញោមណែដល់ទៅពេលអញ្ចឹងភិក្ខុសង្ឃលោកនិមន្តបណ្ឌបាទលោកនិមន្តបណ្ឌបាទទៅក៏ឮសំឡេងហ្នឹងឮសំឡេងហ្នឹងទៅធ្វើឲ្យរន្ធត់ក្នុងចិត្តគិតថាតើណាបែបចន្ទៈសុគរៈនឹងសម្រាប់ជ្រូកទៀតដែរសំឡេងហ្នឹងបែបសំឡេងក៏សម្រាប់ជ្រូកសាក់សួរបតាបតាបតតរឿងហ្នឹងទៅមិនមែនសម្រាប់ជ្រូកផងគាត់អ្នកស្រែកខ្លួនគាត់ចឹងធ្វើឲ្យសេចក្តីក្តៅក្រហាយហ្នឹងកើតមានយ៉ាងខ្លាំងចំពោះចន្ទៈសុគរៈក្តៅនឹងរហូតដល់ស្លាប់ដាច់ខ្យល់ទៅញោមក្រោយពេលដាច់ខ្យល់ទៅទៅនៅរੂអវជ័យរហូតដល់រាល់ថ្ងៃហ្នឹង
ភិក្ខុទាំងឡាយយករឿងហ្នឹងយកមកទូលព្រះយកមកទូលព្រះអង្គអំពីដំណើររឿងហ្នឹងព្រះអង្គក៏សម្ដែងអិធៈសោចតិបេចៈសោចតិបាបការីឧបយត្ថៈសោចតិសោសោចតិសោវិហញ្ញតិទិស្វាកមៈលតមតណោនេះព្រះអង្គសម្ដែងប្ររពចំពោះរឿងហ្នឹងដែលភិក្ខុយករឿងចន្ទៈសុគរៈហ្នឹងមកទូលសួរព្រះអង្គឥឡូវនេះស្មានលើគាថាទី10ក្នុងធម្មបទមកសម្ដែងបន្តនឹងលើកឡើងប្រកេនព្រះអនុថែដើម្បីប្រែសេចក្តីជាភាសាខ្មែរហើយបានសេចក្តីយ៉ាងម៉េចដើម្បីឲ្យញាតិញោមស្ដាប់បានក្នុងគាថានេះព្រោះគាថានេះបានជាប្រយោជន៍ច្រើនណាស់នៅពេលដែលអ្នកស្ដាប់កាលនោះសូមរតនានិមន្តសូមអនុមោទនីនមត្ថរតនតយស្សវង្សទៅខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកអត្តមាកាយវិជ្ជាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តមឧត្តមប្រសើរពិសេសពងពួកក្នុងលោកសូមក្រាបថ្វាយបង្គំចំពោះគុណចាស់គ្រប់ព្រះអង្គជាព្រះមហាធិរៈព្រះអង្គគង់ជាធិបតីនៅនឹងបញ្ញាឋាននៃវាកាសនេះដោយសេចក្តីគោរពជ្រះថ្លាធ្វើនៅស្មានចិត្តរាប់អានចំពោះលោកចាស់អវសោណដមេនយុគ្រប់ព្រះអង្គដែលជាសង្ឃសាវករបស់ព្រះដមេនប្រភេទជាម្ចាស់ជាបញ្ញាខេតដល់ប្រសាររបស់សង្ឃបាសិកាទេយុទេយិកាក្នុងព្រះសាសនាបន្តបន្ទាប់ជាប់ពីការប្រពតនមស្ការមានប្រមាណសង្ខេបដែលផ្លៃមកប៉ុណ្ណេះក៏ដើម្បីបានជាឱកាសសម្រាប់ខ្ញុំប្រកាសណាស្មារតីបានចូលរួមសម្ដែងពធវិសេសទេសនាណាដែលប្រព្រឹត្តទៅជាប្រយោជន៍ជាធម្មទានដែលគុំចាស់ញាតិញោមពុទ្ធបរិស័ទបានកំពុងរងរៀបរយអេរយាបតស្ដាប់ពធនៃវិលកាសនេះឥឡូវថាមហាថែទៅស្អកកអនុថែហ្នឹងក៏ចង់ឆ្លងល្ងាចមិញមហាថែ3ក្រែអនុថែក៏3ប៉ុន្តែយប់មិញអនុថែដូចមិនសូវអីដល់ពេលព្រលឹមឡើងចង់ស្អកកកាត់តាមគ្នាអញ្ចឹងទីទៀតសុគតទាំងពីរតាមមហាថែមុនអនុថែហើយនឹងអញ្ចឹងយើងក៏ដាក់ក្រុមមួយដែរទៅក្រុមវេទនីទី2បងបងអ្នកខាងអាមេរិកឯណោះក្រុមវេទនីទី1វេទនីអងយើងនេះវេទនីដើណាយើងដាក់ចឹងទៅមានក្រុមមានអីគេស្លាប់ទៅក្នុងក្រុមក៏គួរសមទៅដែរតែអញ្ចឹងក្នុងវេលាកាសនេះដោយឧបាសិកាអូឧបាសិកាកៅអួនកៅគួនបាទត្រកួនហ្នឹងហ៎ងុំមែនទេនិយាយគួនផ្សេងតគួនផ្សេងហ៎បាទវេលាឧបាសិកាកៅគួនដែលមានវ័យចាស់ជរាហើយសេចក្តីជ្រះថ្លារបស់គាត់នោះ
ក៏បានតម្កល់ទុកនៅក្នុងគុណប្រតនៈត្រៃគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងជាយូរយារណាស់មកហើយហើយសំស្របគ្នាទៅនឹងសទ្ធាទឹកចិត្តរបស់កូនចៅប្រុសស្រីដែលប្រកបទៅដោយកតញ្ញូកតវេទីទាំងកូននៅនឹងស្រុកខ្មែរទាំងកូនដែលអញ្ជើញមកពីសហរដ្ឋអាមេរិកទៅមកបំពេញបំណងរបស់ម្ដាយរបស់អ្នកមានគុណដែលថាគាត់ចង់ឃើញពភៈលោកទេហើយចង់បានធ្វើការគោរពអោនលំទោនក្នុងការស្ដាប់ពធទាំងបានដើម្បីចាត់ចែងនៅចិញ្ហានបណ្ឌបាទចំពោះលោកម្ចាស់សមណៈអ្នកមានសិលគ្រប់ព្រះអង្គទេណាណាឃើញបកូនចាស់គ្រប់ព្រះអង្គប្រើជាពរតែមួយដូច្នេះណានឹងក្រែងឃើញតែពណ៌ខាងក្រៅអញ្ចឹងគឺឃើញតែគួរឲ្យជ្រះថ្លាមែនទេញាតិញោមតើគួរឲ្យត្រេកអរគួរឲ្យរីករាយដែលថាប្រព្រឹត្តទៅនៅក្នុងបំណងតែមួយនៃការប្រើប្រាស់ជាពរហ្នឹងគឺថាដើម្បីរក្សានៅតម្លៃរក្សាថាជាលក្ខណៈសម្គាល់ប្រចាំវត្តអីចឹងទៅប៉ុន្តែថានេះរឿងខាងក្រៅរឿងដែលអស្ចារ្យជាងនឹងទៅទៀតគឺលោកម្ចាស់គ្រប់ព្រះអង្គហ្នឹងគឺប្រព្រឹត្តទៅក្នុងគោលបំណងតែមួយគឺស្រឡាញ់ពុទ្ធសាសនាចង់ត្រូវត្រង់ធម៌វិន័យរបស់ពុទ្ធសាសនាចង់រក្សាពុទ្ធសាសនានឹងដើម្បីប្រព្រឹត្តទៅជាបដិបទារួចផុតចាកទុក្ខនឹងដោយការដើរតាមពុទ្ធសាសនានេះគឺជាចំណែកមួយដែលថាអស្ចារ្យពិសេសថ្លៃថ្លារហូតទៅដល់លោកគោរពបដិបត្តិសិក្សាធម៌វិន័យទៅគុណធម៌របស់លោកនឹងឯងប្រព្រឹត្តទៅបានជាបញ្ញខេតដល់ប្រសាររបស់ទាយកទាយិកាឧបាសកឧបាសិកាអ្នកដែលមានសទ្ធាហើយលះបង់នៅវត្ថុមានបច្ច័យ4ជាដើមតម្កល់ចុះទុកនៅក្នុងបញ្ញខេតដល់ប្រសារបានផលមកវិញនឹងគឺបុណ្យកុសលណាប៉ុណ្ណាដល់ចឹងដូចថ្ងៃនឹងចឹងឧបាសិកាគួនព្រមទាំងក្រុមគ្រួសារកូនចៅសាច់ញាតិបងប្អូនពុទ្ធបរិស័ទទាំងអស់ប្រពៃនឹងគឺថាយកព្រះសង្ឃដែលជាបញ្ញខេតជាទីតាំងនៃទម្លាក់ចុះនៅពូជគឺសទ្ធាបច្ច័យ4ទេយវត្ថុរបស់គាត់នឹងឯងហើយក៏ក្នុងឱកាសនេះព្រះមហាថៃព្រះអង្គបានលើកឡើងតាក់ទងទៅនឹងរឿងរ៉ាវរបស់ចន្ទសោករៈបុរាណយើងហៅថាចន្ទៈសោករៈអានតាមបាលីឲ្យចំចន្ទៈសោករកៈបើដល់យើងអានតាមបុរាណយើងលោកហៅថាចន្ទសោករៈចន្ទសោករៈអញ្ចឹងទៅណាញោមបើនៅក្នុងព្រះថកថាធម្មបទដែលព្រះអង្គសំដែងនៅគាថាទី10គោរពយកអានិជននឹងឯងដែលគាត់រើផ្សេងសម្រាប់ជ្រូកអស់រហូតទៅដល់55ឆ្នាំទៅហើយវិធីសាស្ត្រដែលគាត់សម្រាប់ហ្នឹងគឺថាអស្ចារ្យណាស់ពេលมันខ្វះទេក្នុងសម័យព្រះដែលសម្រាប់ជ្រូកលក់រហូតមកដល់សម័យយើងបច្ចុប្បន្នហ្នឹងក៏នៅមានដែរប៉ុន្តែក្នុងចំណោមអ្នកដែលសម្រាប់ជ្រូកដើម្បីយកសាច់លក់ទាំងអស់នោះនាយចន្ទសោករៈហ្នឹងគឺថាធ្វើអំពើកម្មហ្នឹងឯងវាសាហាវជាងគេយោបើគេខ្លះគេសម្លាប់ជ្រូកចឹងដែរប៉ុន្តែណែអាចិតនៃការសម្លាប់វិធីសាស្ត្រនៃការសម្លាប់ហ្នឹងគឺវាមិនសាហាវវាមិនខូខើដោយនាយចន្ទសោករៈ
អញ្ចឹងស្លាប់ទៅបាបកម្មនឹងឯងត្រូវទទួលដែរប៉ុន្តែមិនក្តៅក្រហាយខ្លាំងខ្លាដូចជានាយចន្ទសោករៈទេនាយចន្ទសោករៈដោយដែលព្រះមហាថែបច្ចអម្បាញ់មិញរហូតយកមុននឹងសម្លាប់ជ្រូកនឹងហើយយកដំបងប្រកបដោយជ្រុង4យកទៅវាយឲ្យខ្ទាំសាច់ឲ្យហោកសាច់ចឹងទៅដើម្បីពេលចាក់ទឹកចូលទៅអាទឹកនឹងឯងហើយវាចូលទៅក្នុងសាច់ទៅពេលយកទៅថ្លឹងទៅវាឡើងគីឡូណែវាចំណេញថងហ្នឹងគឺថាទាំងតោសកណើហ្នឹងទាំងលោភៈកណើហ្នឹងទាំងមោហៈទាំងអស់គឺថាប្រជុំចុះនៅក្នុងអំពើបាបកម្មរបស់គាត់យកដែលគាត់បានធ្វើនឹងឯងរហូតដល់យកទឹកក្តៅយកទៅចាក់នៅក្នុងមាត់ជ្រូកដើម្បីឲ្យជ្រូកនឹងឯងប្រឹងប្រកែកទៅវាចេញម៉ូតចេញលមក់មកអស់ស្អាតមិនលំបាកដល់ការធ្វើក៏គឺថាក្នុងចំណោមអ្នកសម្លាប់ជ្រូកទាំងអស់គឺគាត់នឹងសាហាវជាងគេបើហើយបើយើងបានទៅឃើញសកម្មភាពនៃការសម្លាប់របស់គាត់អ្នកដែលទិញសាច់ទាំងអស់ហ្នឹងគឺថាគ្មានអ្នកណាមួយចង់បរិភោគសាច់ជ្រូកហ្នឹងទៀតទេព្រោះឃើញជ្រូកហ្នឹងវាគួរឲ្យអាណិតពេកបើបុគ្គលខ្លះដែលផ្ទុកទៅដោយមេត្តាធម៌ពេលដែលឃើញអ្នកធ្វើបាបគេធ្វើបាបកម្មដូចជាការសម្លាប់គោសម្លាប់ជ្រូកអីចឹងទៅសាហាវពេកអត់ហ៊ានតើមានប្រធានាធិបតីមួយរូបប្រទេសជឿនលឿនថ្មផ្លិចប្រទេសទៅគាត់ទៅប្រទេសគេឃើញវិធីសាស្ត្រនៃការសម្លាប់សត្វគោវាសាហាវពេករបស់ជនជាតិគេមួយហ្នឹងដល់ពេលគាត់ខឹងតែឃើញគេសម្លាប់គោដោយសាហាវពេកយកកំបិតដល់មុតទៅដល់ចាប់ចងដៃចងជើងគោហើយឯគោមានដៃណាស់ហ្នឹងចងជើងគោហើយហ្នឹងក៏អើចាប់បយួរចំោះឡើងលើទៅអាលម្ដងតិចម្ដងតិចម្ដងតិចទៅងំដាច់គោនឹងឯងប្រកាច់ប្រកាន់នោះណោពាសពេញផែនដីនឹងឯងគាត់នឹងឃើញវាសាហាវពេកគាត់លែងហូបសាច់គោតាំងពីនឹងមកអានឹងឃើញហ៎អ្នកដតីគេសម្លាប់ដោះសោះប៉ុន្តែខ្លួនគាត់នៅតែជាអ្នកមាននៅមេត្តាធម៌ពិចារណាទៅឃើញថាមិនសមសោះជីវិតគេជីវិតយើងរហូតទៅដល់គាត់ទៅដល់ប្រទេសគាត់វិញគាត់ប្រកាសជាសាធារណៈស្វែងរកវិទ្យាសាស្ត្រណាមួយថាសម្លាប់គោទៅដោយសន្តិវិធីរហូតមានគេរៀបចំជាកុនតាមទស្សនៈចិត្តវិទ្យាគេបង្កើតរឿងកុនបង្កើតរឿងកុនឲ្យគោមើលញោមគោស្រុកខ្មែរយើងអាចបានមើលកុនហ្នឹងណាតែគោស្រុកគេហ្នឹងបានមើលកុនគេរៀបចំសាច់រឿងនឹងឯងទៅតាមទស្សនៈរបស់សត្វគោទៅតាមគំនិតរបស់សត្វគោពួកខាងចិត្តវិទ្យាគេសិក្សាឃើញទៅឲ្យគោមើលកុនមើលយូរយូរយូរទៅចាប់រឿងគោនឹងស្លាប់ដែរញោមទៅស្លាប់ដោយមិនដឹងថាខ្លួនស្លាប់ណែអញ្ចឹងគោនឹងឯងស្លាប់ក៏ប៉ុតមែនប៉ុន្តែអ្នកដែលជាយាមសម្លាប់គោនឹងគឺបាបតិចតួចដោយសារអីដោយសារអាការប្រមាថដោយសារការតាំងចិត្តនឹងឯងវាស្រាលព្រោះបងសម្ដែងចេតនាជាតួបាបអញ្ចឹងកាលណាការសម្លាប់នឹងឯងវាຕົកទៅដោយមហាអកុសលមានលោភៈមានទោសៈមានមោហៈខ្លាំងខ្លាប៉ុណ្ណាបាបដែលទទួលនឹងឯងមកវិញខ្លាំងអញ្ចឹងយ៉ាងណាមិញដូចជានាយចន្ទសោការិកៈអញ្ចឹងដែលគាត់សម្លាប់គោព្រោះអកុសលនឹងវាខ្លាំងខ្លារហូតទៅដល់ផលដែលគាត់ត្រូវទទួលនឹងឯងគឺទទួល2ឯយើងដោយច្រើនក្នុងសម័យបច្ចុប្បន្ននេះគឺថាអ្នកដែលសម្លាប់សត្វបំបត្តិជីវិតគេយកសាច់គេយកមលក់អីទៅថាពេលបច្ចុប្បន្នឃើញថាសុខសบายឃើញថាមិនតាន់អីມັນក្តៅក្រហល់ក្រហាយអី7យប់7ថ្ងៃដូចជាចន់សោការិកៈហ្នឹងដោយសារតែ
ការធ្វើបាបកម្មនឹងឯងវាមានចេតនាហ្នឹងស្រាលជាងនៃចន្ទសោការិកៈអញ្ចឹងទៅទទួលផលតែប្រាក់លោកទេបាទបងសំដែងថាអិធៈសោចតិបេចៈសោចតិបាបការីឧបយត្ថៈសោចតិសោសោចតិសោវិហញ្ញតិតិស្វាកម្មលដ្ឋមតណោបុគ្គលអ្នកដែលធ្វើបាបតែងតែសោយសោកនៅក្នុងលោកទាំងពីរគឺសោយសោកនៅក្នុងលោកនេះផងនិងសោយនៅសេចក្តីសោកនៅក្នុងលោកខាងមុខនោះផងបុគ្គលនោះឯងរំលែងសោកសៅព្រោះតែក្តៅក្រហាយដោយសារតែអំពើកម្មដែលខ្លួនបានធ្វើហើយខ្ញុំកាណាបកប្រែនៃពាក្យថាមានប្រមាណប៉ុណ្ណេះសូមព្រះមហាថេរនិមន្តជ្រាបសាធុអនុថេរបានរៀបរាប់សេចក្តីខ្លះហើយនឹងប្រែនៅពាក្យថាដែលព្រះអង្គសម្ដែងក្នុងគាថាទី10ណាខ្ញុំណាតើបើបីដកយើងបីដកលេខ52បើសម្ដែងនឹងឯងនៅក្នុងយមកវៈដែលនិយាយពីគាថាធម្មបទត្រង់គាថាទី10ហើយបើនិយាយពីសាច់ដំណើររឿងហ្នឹងគឺនាយចន្ទៈសុគរៈនឹងឯងអ្នកសម្លាប់ជ្រូកហេតុអីបានលើកធរនឹងមកទេឲ្យញោមនឹងបានស្ដាប់បានពិចារណានេះគឺនិយាយអំពីអំពើបាបកាលណាស្ដាប់ទៅហើយយើងអ្នកធ្លាប់ធ្វើបាបហ្នឹងដូចរៀងរអាខ្លះហើយបើមិនជួយដាស់តឿនជាផ្លេចផ្លេចទេញោមណាញោមណាជាផ្លេចផ្លេចដូចចោលអញ្ចឹងបើមិនជួយប្រាប់ជាផ្លេចលួចជាបានស្រួលហេដូចរស៊ីអីទេលួចដូចស្រួលមាន់ក៏លួចស្រួលតើអីគេចេះវិធីសាស្ត្រលួចមាន់ជ្រូកក៏គេចេះវិធីសាស្ត្រលួចជ្រូកតែលោកចោលគេចេះលួចច្រើនទេញោមរហូតដល់គេចេះដាក់អាឆ្នាំមិនមិនក៏ទៅដើរមកតាមនោះហ្មងញោមហីក៏ទៅណោថ្ងៃណាដាក់អនុថែទៅដើរមកតាមនោះហ្មងញោមបើចេះមិនដាក់ទៅដើរតាមគេខ្សុំខ្សែកដោះខ្សែកឲ្យញោមធ្លាប់លឺដែរធ្លាប់លឺគេនិយាយអារឿងហ្នឹងឯងធ្លាប់ឃើញអាឆ្មាអត់ដែរឃើញវាលឺវាថាអញ្ចឹងដែរគេគោះហើយគេថាហិចឲ្យសុំខ្សែកឲ្យខ្សែកសុំសោម៉ូតូឲ្យសោម៉ូតូហើយនៅណាស់លេលើលេលើគេជិះម៉ូតូត្បាត់នៅលេលើលេលើហ្នឹងឯងញោមនេះចោលវាមានវិធីសាស្ត្រច្រើនតែដល់យើងយកបាបយើងភ្លេចអំពីអំពើបាបថ្ងៃណាមួយបាបវាតាមតាន់អាហ្នឹងក្រៃលោវាសើចអញ្ចឹងដល់ទេធនហ្នឹងមកព្រះអង្គសម្ដែងនឹកឃើញចេះដូចធ្វើបាបខ្លួនឯងខ្លះអាហ្នឹងរៀងរាថយខ្លះឥឡូវអនុថែបជាបុគ្គលកាលណាធ្វើអំពើបាបរំលែងទទួលផលនឹងទាំងពីរផ្នែកបច្ចុប្បន្នផងអនាគតផងដោយសារអំពើបាបដែលខ្លួនឯងបានធ្វើដល់ក្រៅក្រហាយអាយស្មាអនុថេរៈមនាលអនុថែតើអំពើបាបបច្ចុប្បន្នក្រៅក្រហាយដូចម្ដេចអំពើបាបអនាគតក្រៅក្រហាយដូចយ៉ាងដូចម្ដេចនៅផលបាបដែលខ្លួនឯងធ្វើសូមអនុថែមេត្តាអធិប្បាយសេចក្តីរីសេចក្តីក្នុងសេចក្តីដែលលើកឡើងមកនៃគាថាទី10នេះបានល្មមនឹងស្ដាប់បានផងសូមនិមន្តសូមអនុមោទនាផន្តេមហាធិរៈបពិតព្រះមហាថេរអ្នកដាក់ថ្នាំនឹងចង់រកថ្នាំយកមកដាក់អនុថេរដាក់ទៅដើរដើរតាមដាក់ទៅដើរតាមទៅឆាន់កាទៀវរឿងអីមិនទៅមែនទេញោមបាទប៉ុន្តែបើថាដាក់ទៅហើយអត់មានកាទៀវឲ្យឆាន់បាច់ដាក់ទេពើមទៅ
រឿងខ្ញុំកណានេះនិយាយរឿងទៅតាមនោះឲ្យតែមានរបស់ឲ្យឆាន់តែអញ្ចឹងព្រះមហាថេរព្រះអង្គបានផ្ដល់ឱកាសដើម្បីបញ្ជាក់ត្រង់ចំណុចដែលលើកឡើងជាបន្តក្នុងន័យអធិប្បាយឥឡូវហ្នឹងបានកន្លះម៉ោងហើយការសម្ដែងធម៌ពេលវេលាហ្នឹងក៏កាន់តែខ្លីខ្លីនៅក្នុងបាទនៃប្រកាសថានេះគឺព្រះពុទ្ធជាអង្គម្ចាស់បងសម្ដែងសង្កត់ធ្ងន់ទៅលើបុគ្គលអ្នកប្រព្រឹត្តធ្វើអំពើបាបដែលព្រះអង្គពន្យល់ហ្នឹងគឺដើម្បីឲ្យសត្វលោកឃើញអំពីផលរបស់អំពើបាបហ្នឹងហើយចេះរួញរាចាក់បាបមានហិរិឡើងមានអតបៈឡើងហិរិប្រែថាម៉េចញោមញោមអើយហិរិប្រែថាម៉េចខ្លាចបាបចេះអតបៈអតបៈហ្នឹងចេះតក់ស្លុតភ័យរន្ធត់ចំពោះផលនៃអំពើបាបណាញោមណាបាទបាទហិរិហ្នឹងខ្មាស់បាបអតបៈហ្នឹងខ្លាចបាបត្រូវចេះខ្មាស់ត្រូវចេះខ្លាចត្រូវចេះតក់ស្លុតរន្ធត់ចំពោះផលនៃបាបចាឥឡូវព្រះអង្គសម្ដែងបាបដែលបុគ្គលធ្វើហ្នឹងគឺបានទទួលផលទាំងពីរផ្នែកអិធៈសោចតិរមែងសោកសៅនៅក្នុងលោកនេះផងបេចៈសោចតិរមែងសោកសៅនៅក្នុងលោកខាងមុខផងបុគ្គលដែលធ្វើអំពើបាបហើយចេះតែរីករាយជាមួយអំពើបាបហ្នឹងព្រោះតែបាបវាអត់ទាន់ឲ្យផលញោមញោមអើយព្រោះតែបាបហ្នឹងវាអត់ទាន់ឲ្យផលពេលដែលកំពុងធ្វើបាបចំណាញ់ពីអំពើបាបដែលខ្លួនធ្វើឧទាហរណ៍ដូចជាចាប់មាន់លក់អីចឹងទៅដើរទិញពីផ្ទះអ្នកស្រុកមកដើរទិញមកត្រូវយកទៅលក់ព្រលឹមឡើងម៉ោង7ម៉ោង8អីហ្នឹងចិត្តភ្លឺឡើងញាត់កវាត្រាំកឲ្យទឹកសើមចូលជ្រាបរីចឹងទៅអាត្មាឃើញអ្នកដែលគេរស់ស៊ីឯខាងហ្នឹងតែស្រុកនេះដឹងមានមានអាត្មាមិនដឹងទេបើនៅស្រុកអាត្មាមានគេត្រាំកឲ្យព្រលឹមឡើងហ្នឹងគឺថាគេដួសដាក់មួយចានមួយចានមួយចានឲ្យមន់ដែលគេចងជើងហ្នឹងអាត្មាបើអាណិតវាម្លឹងម្លឹងមិនលែងជើងឲ្យវាស៊ីចងជើងវាជាប់ហើយហ្នឹងដាក់ឲ្យវាចឹកកប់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 ទៅតែយើងមើលទៅតែគាត់យកចិត្តទុកដាក់ហ្នឹងបើយើងមើលសកម្មភាពហ្នឹងហាក់បីដូចជាមានមេត្តាហ្នឹងមកមែនទេញាតិញោមដល់ព្រលឹមឡើងឡើងឡើងត្រាំអង្គយកមកឲ្យស៊ីឲ្យចឹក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 អាចឹកឆ្អែតហើយហ្នឹងញាត់ឬញាត់ឬញាត់ឬទៀតហ្នឹងមហាថែធ្លាប់លក់មាន់ដឹងហ៎ហ្នឹងហើយទោសលក់មាន់ហ្នឹងហើយឬដាក់មាន់ហ្នឹងបើមុខឡើងកាហៀងហៀងហ្នឹងបានកម្មមកហ่าបើញាត់ឬញាត់ឬប៉ិនតែញាត់ឬញាត់ឬដាក់ឲ្យស៊ីអីហ្នឹងបានបុណ្យទេញោមបានបុណ្យទេបាទបានដែរចាំមើលដឹងបានអីបានញោមបើគិតមើលទៅទេថាសកម្មភាពខាងក្រៅយើងថាបានតែដែលប៉ិតប្រកាសពិចារណាទៅបញ្ញារបស់យើងដោយយោនិសោមនសិការៈថាគ្មានបានកន្លែងណាមិនតិចសោះបានមកវិញសុទ្ធតែបាបព្រោះអីព្រោះការដាក់ឲ្យស៊ីប្រកបដោយលោភៈប្រកបដោយតណ្ហាមែនទេញាតិញោមដល់ដាក់ឲ្យស៊ីក៏ដោយទាំងញាត់អង្គឲ្យរឹតវានឹងព្រោះអីព្រោះគិតថាអីស៊ីទៅស៊ីទៅអីស៊ីឲ្យច្រើនអីស៊ីបានកាន់តែច្រើនគីឡូអញកាន់តែឡើងហើយតែគីឡូឡើងឲ្យស្អីឡើងដែរ
លុយឡើងដែរណាញោមណោះក៏លុយឡើងដែរយើងមើលទៅអាណត្តិណាបើអាណត្តិទេថាមើលទៅដូចគួរឲ្យអាណត្តិណាដែលគាត់ខំបញ្ចប់ឲ្យមន់នឹងឯងស៊ីប៉ុន្តែដល់ទៅមន់ដតីទៀតហ៊ានតែមកស៊ីស្រោនឹងដេញគប់មិនបើយើងមេត្តាមែនមិនក៏មិនមេត្តាឲ្យស្មើទៅថាអត់ទេនេះគឺជាសកម្មភាពនៃបាបកម្មដែលបាបកម្មផុសចេញពីចិត្តដែលឃើញថាធ្វើទៅអញ្ចឹងហើយវាចំណេញផលយ៉ាងនេះមួយចំណេញផលយ៉ាងនោះមួយអញ្ចឹងជ្រូកយកជ្រូកយកមកលក់ក៏ចឹងដែរអាជ្រូកទាញឆ្នាំងបាយដេញគប់វាតែដល់ពេលហៅម៉ូយកមកដាក់មុននឹងយកវាយកញាត់ជុចមុននឹងញាត់វាក្នុងគុកឲ្យវាស៊ីអស់មកបធន់ពីបធន់ឲ្យស៊ីតស៊ីច្រើនតស៊ីបានកាន់តែច្រើនគឺថាគីឡូដឹងកាន់តែឡើងហើយអានេះវាសុទ្ធតែជាអកុសលចិត្តដែលប្រព្រឹត្តទៅជាមួយនឹងអំពើកម្មដែលខ្លួនបានប្រព្រឹត្តនៅពេលដែលបុគ្គលនឹងឯងចេះតែធ្វើបាបទៅលក់មាន់ក៏ចំណេញលក់សាច់ជ្រូកនឹងក៏ទៅចំណេញសាច់គោឬក៏អំពើបាបកម្មដោយការភូតកុហកអីសពគ្រប់ការលួចការឆក់ការប្លន់អីដតៃទៀតឃើញថាដូចមិនអីដូចអត់មានផលបាបមិនដឹងបាបនៅណាបាបឬសូទៅលោកទេបាបឬសូតែអាចារ្យថាដូចអត់ទាន់ឃើញប៉ុន្តែទោះបីជារួចអំពីលោកនេះមែនប៉ុន្តែប្រាក់លោកអត់រួចខ្លួនទេណាញោមណាបើបុគ្គលខ្លះអត់រួចទាំងពីរតែបុគ្គលខ្លះបានរួចមួយឧទាហរណ៍ដូចជាការសម្លាប់សត្វអីលក់អីចឹងទៅដោយច្បាប់រាជការมันបានដាក់ទោសទរណកម្មយកទោសយកបីអីហ្នឹងចេះតែធ្វើទៅអញ្ចឹងដល់ពេលស្លាប់ទៅអាទោសបច្ចុប្បន្នអត់បានទទួលទេតែដោយទោសសម្លាប់ជីវិតមនុស្សសម្លាប់អីគឺថាត្រូវទទួលជាប់គប់ជាប់ពន្ធនាគារអ្នកលួចអ្នកឆក់អ្នកប្លន់គេបោកប្រាស់គេអីសពគ្រប់តែការណាប៉ះពាល់ដល់ច្បាប់រាជការគឺថាត្រូវតែទទួលផលកម្មទាំងពីរមែនទេញាតិញោមទៅទទួលផលកម្មទាំងពីរទៅជាប់គប់ជាប់ច្រវាក់ជាប់ខ្នោះគ្នាង10ឆ្នាំ20ឆ្នាំដល់ពេលស្លាប់ទៅគំថាទោសនឹងទាន់រួចអត់រួចទេត្រូវទៅនរកត្រូវទៅប្រែតអីសិនទៅតាមកម្លាំងនៃកម្មដែលខ្លួនបានធ្វើតែបុគ្គលខ្លះគឺថារួចអំពីលោកនេះប៉ុន្តែបរៈលោកនឹងឯងមិនបានរួចទេបើដូចនីចន់សោកកានឹងឯងគឺថាពេលបច្ចុប្បន្នត្រូវក្តៅក្រហល់ក្រហាយផ្ទះសានៅក្នុងផ្ទះសត្វជ្រូកដែលគាត់សម្លាប់នឹងឯងមុននឹងវាស្លាប់វាស្រែកសម្រែកដូចម្ដេចគឺថានីចន់សោកកានឹងឯងគាត់ស្រែកដូចជាសម្រែកនៃសត្វជ្រូកនឹងចឹងដែរហើយក្តៅក្រហល់ក្រហាយដូចជាភ្លើងនឹងឯងកំពុងតែឆេះគាត់អស់រយៈកាលប្រមាណជា7ថ្ងៃមុននឹងស្លាប់លំបាកណាស់វេទនាណាស់ដល់ទៅពេលស្លាប់ទៅគឺទៅនរកតែម្ដងហើយភ្លើងក្នុងអវជ័យមហានរកព្រះមហាថាបច្ចៈអំបញ្ញមិញហើយថាក្តៅខ្លាំងណាស់តើក្តៅគឺរាប់ម៉ឺនរាប់សែនរាប់កោតអង្សាដែលធ្វើឲ្យសត្វលោកនឹងឯងទទួលរងនៅសេចក្តីទុក្ខសត្វលោកដែលទៅកើតនៅទីនោះគឺថាបើមិនអស់កម្មទេមិនអាចរួចពីទីនោះមកបានទេចឹងទេញោមពេលដែលយើងធ្វើបាបកុំអានថាបាបអត់ទាន់មានអត់ទាន់ឃើញមិនដឹងបាបមុខអ្វីហើយយើងចេះតែប្រព្រឹត្តថាបាបអត់ផលមិនទេឧបមាបីដូចជាបុគ្គលបរិភពនៅទឹកឃ្មុំដែលលាយដោយថ្នាំពិសឥឡូវញាតិញោមយកថ្នាំពិសយកទៅលាយជាមួយនឹងទឹកឃ្មុំហើយញោមហូបទឹកឃ្មុំហ្នឹងទៅញោមគិតថាមើលថាតើថ្នាំពិសឲ្យផលមុនឬក៏រសជាតិទឹកឃ្មុំហ្នឹងវាឲ្យមុន
អញ្ញាញោមបើប៉ែមុនហ្នឹងមែនទេបើឆ្នាំពឹសហ្នឹងវាលាយនៅទឹកខ្មុំពេលយកទឹកខ្មុំយកមកហូបដបងឡើយឃើញតែផ្អែមឆ្ងាញ់អញ្ចឹងពេលហ្នឹងយើងភ្លេចយើងភ្លេចថាហ្នឹងឯណាទៅឆ្នាំពុលដូចអត់មានឆ្នាំពុលនៅហ្នឹងផងដូចអត់មានរសជាតិឆ្នាំពុលដូចអត់មានឃើញពណ៌របស់ឆ្នាំពុលអីផងដូចបានឃើញតែពណ៌សបល់របស់ទឹកខ្មុំបានទទួលរសជាតិតែទឹកខ្មុំមិនដឹងជាឆ្នាំពុលទៅណាដូចតែលាយបាត់ហើយក៏លេបកឹកទៅចាំដល់ពេលលេបផុតទៅអ្នកណាអ្នកបច្ចេកប្រតិកម្មម្ដងបើឆ្នាំពុលឆ្នាំពុលនឹងឯងគឺវាចាប់ផ្ដើមបញ្ចេញកម្លាំងចំហាយរបស់វាទៅតាមសរសៃឈាមជ្រាបចូលបេះដូងងាប់ណាញោមណាបើបានន័យថាយើងនឹងឯងអន្តរាយដោយសារឆ្នាំពុលយ៉ាងណាមិញបាបកម្មដែលយើងធ្វើកំអាងតែឯងកំពុងតែធ្វើអត់ទាន់មានផលបាបហើយយើងតែបាបមិនមាននោះគឺគ្មានឡើយគ្មានបុគ្គលណាមួយគេចផុតពីបាបទេញោមអ្នកណាធ្វើកម្មណាត្រូវទទួលកម្មនោះវិញតែតែធ្វើកម្មនេះហើយត្រូវកិច្ចផុតឲ្យរួចពីកម្មហ្នឹងគឺគ្មានទេអ្នកណាធ្វើអ្នកហ្នឹងត្រូវតែទទួលហើយទោះបីជាយើងធ្វើពេលហ្នឹងវាមិនឲ្យផលពេលហ្នឹងក៏យើងគប្បីឧបមាដូចជាយើងដាំដូងដាំស្វាយដែលយើងហូបផ្លែស្វាយថ្ងៃហ្នឹងមិនមែនផ្លែហ្នឹងបានមកពីដើមដែលយើងកំពុងដាំថ្ងៃហ្នឹងទេមែនទេញោមតើញោមមានដូងញោមទៅបេះដូងយកដូងហ្នឹងយកមកពុះហូបមកតើដូងហ្នឹងវាទៅតែដាំថ្ងៃហ្នឹងឬក៏ដូងហ្នឹងវាដាំយូរណាស់មកហើយបើវាដាំយូរមកហើយអញ្ចឹងយ៉ាងណាមិញអំពើបាបកម្មដែលកំពុងតែប្រព្រឹត្តហ្នឹងគឺឧបមាបីដូចជាការដាក់ដាំដូងដំបងអញ្ចឹងប៉ុន្តែនៅពេលដែលយើងនឹងឯងត្រូវទទួលមកវិញគឺដូចជាផ្លែដូងបើផ្លែដូងដែលហិចផលហ្នឹងគឺជាតំណាងនៃកម្មដែលយើងបានដាំពីមុនមកអញ្ចឹងយ៉ាងណាមិញនៅពេលដែលយើងទទួលផលនៃកម្មបានយើងដឹងថាសេចក្តីទុក្ខដែលកើតមកអំពីបាបកម្មហ្នឹងវាយ៉ាងម៉េចខ្លះមនុស្សយើងចង់បានសុខប៉ុន្តែចេះតែកសាងផ្លូវដែលនាំមកនៅសេចក្តីទុក្ខមែនទេញោមណាដល់យើងសិតតែចង់បានសុខតែដល់ពេលធ្វើអំពើកម្មវិញវាទៅជាធ្វើហេតុដែលនាំមកទុក្ខតែដល់ពេលសេចក្តីអាក្រក់ដែលខ្លួនបានធ្វើវាអត់មានហុចផលហើយជាសេចក្តីសុខមកដល់យើងសោះហើយយើងមើលខ្វះអីមនុស្សដែលរងទទួលផលកម្មយើងមិនចាំបាច់និយាយថ្វីទៅដល់នរោទៅដល់ប្រេតអសុរកាយអីដែលយើងមើលមិនឃើញទេយើងនិយាយអំពីកំណើតមនុស្សហើយនឹងកំណើតសត្វទេរឆានព្រោះកំណើតមនុស្សយើងនេះមានអត្តភាពនឹងបែងចែកជាពីរចំណែកមួយទទួលផលនៃកម្មចាស់ពីរគឺដើម្បីប្រព្រឹត្តកម្មថ្មីឥឡូវពេលហ្នឹងញោមនឹងត្រូវទទួលផលកម្មចាស់បានសុខបានសប្បាយទទួលផលកម្មចាស់ឬក៏ថាបានຕົកលំបាកវេទនាយ៉ាងនេះមួយយ៉ាងនោះមួយមានរោគច្រើនជំងឺមកបៀតបៀនច្រើនឬក៏ថាដល់នៅសេចក្តីអន្តរាយបាត់បង់ទ្រព្យសម្បត្តិឬក៏ថាបន្តិចទៅស្លាប់បងបន្តិចទៅស្លាប់ប្អូនយ៉ាងនេះមួយយ៉ាងនោះមួយដែលយើងកំណត់ថាជាហេតុនាំមកនៅទុកហ្នឹងគឺវាសុទ្ធតែជាចំណែកដែលយើងសោយផលកម្មចាស់កើតមកជាមនុស្សប៉ុន្តែខ្វះបញ្ញាក៏យើងត្រូវទទួលផលកម្មចាស់
មកពីជាតិមុនយើងបានស្ដាប់ធម៌បណ្ឌិតសប្បុរសកើតមកនៅក្នុងតកោថោកទាបព្រោះតែយើងវាមិនបានប្រព្រឹត្តគោរពអន់លំតូនចំពោះតកោរៀមច្បងចំពោះអ្នកមានសិលកើតមករោគច្រើនព្រោះតែអតីតជាតិយើងបានបៀតបៀនសត្វធ្វើឲ្យសត្វដល់នៅសេចក្តីទុក្ខកាច់ជើងសត្វកាច់ស្លាបសត្វអីចឹងទៅឲ្យគេដល់នៅលំបាកវាយឆ្កែវាយឆ្មាឲ្យវាឈឺឲ្យវាអីចឹងទៅហើយឆ្កែឆ្មាឲ្យស្រួលស្រួលញោមខ្លះធ្លាប់វាយបាក់ជើងអីចឹងទៅមែនទេញោមតទៅខំតោសៈកើតម្ដងម្កាលຕົកបាយឲ្យឪវាមកវាជួឆ្កែឯងឡើងស៊ីហ៎ឡើងស៊ីឃើញឆ្កែនឹងមកដាក់ម៉ាំងងេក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 ប៉ុណ្ណឹងទៅបានពីវិរិយកើតជាតិក្រោយមកទៅជាមនុស្សឈឺច្រើនតិចតិចចុះក្បាលជង្គង់អញឈឺមិនវៃគេចិត្តសັບជាងឯនោះឯងទៅហុកគេអត់ឈឺឯងឈឺឃើញទេញោមអានឹងវាឲ្យផលមកចំណែកនៃកម្មនឹងឲ្យមកវាខុសខុសគ្នាអញ្ចឹងទៅដល់រហូតទៅដល់បកគលឈួតលីលាមិនដឹងខុសមិនដឹងត្រូវអីសពគ្រប់ញាតិញោមដែរឃើញមនុស្សឈួតទេខ្លួនឯងតែមិនដឹងជាអ្នកណាម្ដាយឈ្មោះអីឪពុកឈ្មោះអីផ្ទះសំបាននៅណាហើយញោមពិចារណាមើលទាំងអស់ហ្នឹងអ្នកណាអ្នករៀបចំឲ្យអ្នកណាបាទចាញោមដែរឃើញមនុស្សខ្វាន់មនុស្សខ្វាក់មនុស្សកើមនុស្សថ្លង់អីទេដែរឃើញទេអ្នកខ្លះកើតមកមួយជីវិតនៅតែលើរទេះដៃជើងអីកងេងកងងអីសពគ្រប់ហើយទាំងអស់ហ្នឹងអ្នកណាអ្នករៀបចំម្ដាយយោអ្នករៀបចំកម្មណែគ្មានម្ដាយណាបកើតកូនចង់ឲ្យកូនឈួតលីលាគ្មានម្ដាយណាបកើតកូនចង់ឲ្យកូនខ្វិនខ្វង់ចង់ឲ្យកូនកងេងដៃចង់ឲ្យកូនកោថ្លង់អីអត់មានទេបើគ្មានទេហើយម្ដាយនេះបើយើងនិយាយអំពីកម្មម្ដាយមិនមែនអ្នកបកើតកូនឲ្យប៉ិតប្រកាសទេញោមណែញោមណាម្ដាយមិនមែនអ្នកបកើតកូនឲ្យប៉ិតប្រកាសទេម្ដាយគ្រាន់តែជាអ្នកចម្លងកូនពីកម្មប៉ុណ្ណោះដែលកម្មនឹងឯងវាមានហេតុបច្ច័យសពគ្រប់សំគូឲ្យញ៉ាំងឲ្យកូននឹងឯងចាប់កំណត់នៅក្នុងផ្ទៃរបស់ម្ដាយអញ្ចឹងម្ដាយអត់មានហៅកូនឲ្យមកកើតទេមែនទេញោមអត់ទេមិនមែននឹងអង្គុយមុខផ្ទះប្រឡប់ប្រឡប់ឃើញកូនដើរមកមករកកន្លែងចាប់កំណើតស្រាប់ដើរហួសគាត់ឆ្កើទៅគាត់ប្រាប់កូនកូនឯងទៅណាទៅទៅកន្លែងហ្នឹងត្រង់ជ្រូកតើណែណែមកជាមួយម៉ែមកមនុស្សណាកូនណាមកញោមអ្នកមានកូនគ្រប់គ្នាដែលហៅកូនមកកើតទេអត់ទេណាបើអញ្ចឹងសំណាងបនឯងញោមបនទេនាំញោមឲ្យមកកើតជាមួយផ្ទៃម្ដាយជាមនុស្សនោះចុះបើសិនជានាំញោមឲ្យទៅកើតជាមួយនឹងផ្ទៃម្ដាយដែលជាសត្វគោគិតមកមកអត្តភាពរបស់ញោមពេលហ្នឹងជាគោញោមគិតមិនមកជាតិហ្នឹងជាគោញោមគិតមិនអូហើយឬក៏ទៅជាជ្រូកអីនៅត្រង់ជាមួយគេក្រោយផ្ទះហ្នឹងទៅគិតមិនញោមទាំងយើងសំណាងឥឡូវបានមកកើតជាមនុស្សក្នុងប្រភេទនៃមនុស្សហ្នឹងក៏ត្រូវមានកម្មឲ្យផលខុសគ្នាទៅទៀតមានមនុស្សកើតមកកាយសម្បទាល្អប្រសើរដូចញាតិញោមអីចឹងទៅដោយផិនវិធីអីស្អាតចឹងទៅដោយលោកម្ចាស់គ្រប់អង្គដៃក៏ស្អាតជើងក៏ស្អាតមុខមាត់អន់អន់តែមហាថែអាត្មាតិចតើអន់ត្រង់ភ្នែកលឹប
ណាលៀងបនខោយជាងអនុថែបន្តិចអើអនុថែនេះបនលោកនឹងច្រើនគួសំច្មោះហ្នឹងក៏រៀងខ្ពស់ជាងមហាថែតិចទៅបននឹងជួយបោកហើយលោកហ្នឹងបែបបនហ្នឹងវាខោយច្បងនៅកតឹបហ្នឹងទៅហ្នឹងហើយមុខអាត្មាទៅរៀងត្រង់ត្រីវារៀងមើលទៅតាក់ភ្នែកតិចទៅហើយមុខលោកនឹងរៀងមូលអីចឹងទៅវាខុសគ្នាអីចឹងទៅណាហ្នឹងផលបនណាញោមណាណោណាលោកម្ចាស់ណោណាដោយលោកម្ចាស់ស្អាតស្អាតស្អាតជាមហាថែអាត្មានឹងច្រើនណាបើអញ្ចឹងនេះគឺថាជាសំណាងរបស់យើងដែលបនមករៀបចំឲ្យយើងតែអ្នកដែលបាបរៀបចំឲ្យម្ដាយអត់មានទៅអង្គុយរៀបឲ្យអីមកស្អាតអីដូចជាងកង់ជាងម៉ូតូឯណាយើងឃើញជាងកង់ជាងម៉ូតូហ្នឹងទៅអង្គុយរៀបត្មងញោមបើទៅអង្គុយរៀបកន្លែងណាដាក់លីបកន្លែងណាដាក់ហ្វ្រាំងកន្លែងណាដាក់ស្រីដាក់កែបកន្លែងណាដាក់រៀនកន្លែងណាដាក់ដៃដាក់អីហ្នឹងគេដឹងគេទៅរៀបស្អាតស្អាតអីគឺស្អាតដោយសារការរៀបតែកូននៅក្នុងផ្ទៃម្ដាយនេះគ្មានម្ដាយណាចូលទៅរៀបទេហើយក៏ឪពុកចូលរៀបញោមមកមើលតាតាដែលចូលទៅរៀបកូនយកអាដៃស្អាតដាក់ឲ្យកូនយកអាជើងស្អាតដាក់ឲ្យកូនយកមុខមាត់ស្អាតបាតល្អល្អដាក់ឲ្យកូនអញ្ចឹងបើសិនជារៀបចឹងបានមែនមែនព្រះអង្គជួនកាកដាអាត្មាយកចំចំមកកតឹបចឹងមកទេមកពីរៀបវាមិនបានបើអញ្ចឹងគឺថាកម្លាំងកម្មទាំងអស់ញោមចូលទៅរៀបបើសិនជាកម្លាំងកុសលកម្មនឹងវាខ្លាំងរៀបឲ្យមកស្អាតតែបើសិនជាក្នុងហ្នឹងកម្លាំងអកុសលកម្មវាមិនរៀបឲ្យណាញោមដាក់ចំស្លឹកជាកប៉ាត់មកដាក់ចំចំមកចង់ថាទៀតទេបានដាក់ចំដៃកងឯងមកដាក់ចំជើងខ្វិនខ្វាងកោតមកកោតមកមិនដូចថាវាស៊ីគេណាញោមវាខុសគេខុសឯងហើយខ្លះគេថាមកអំពីម្ដាយនឹងអត់វីតាមីនមកពីម្ដាយសុខភាពអត់ល្អមកពីម្ដាយខ្វះជាតិដៃអីចឹងទៅមិនមែនទេអានឹងវាជាហេតុជាបច្ច័យមួយគ្រាន់តែបន្តប្រសំប៉ុណ្ណោះឥឡូវញាតិញោមអាត្មាបានឃើញឯកសារគេបង្ហោះតាមអ៊ីនធឺណិតនៅប្រទេសគេញោមនៅផ្នែកខាងអឺរ៉ុបនៅផ្នែកខាងអឺរ៉ុបបើនិយាយពីអាហារដែលមានវីតាមីនវិញអូវីតាមីននោះមែនទេញោមមកបងនៅអាមេរិកដឹងហ៎តើនៅស្រុកគេបើនិយាយពីម្ហូបដែលមានជីវជាតិវិញគឺថាអស់ទោះហ៎តាំងពីប៊ីស្ទឹកហាំប៊ឺហ្គឺអីយ៉ាងណាអូច្រើនម៉ូតច្រើនម៉ាកដែរប៉ុន្តែជនជាតិគេសួរមើលកើតមកមានខ្វិនទេមានអត់មានដល់គ្នាណានិយាយគាត់មានដល់គ្នាណាបើកើតមកមានកងឯងកងងដៃជើងឈួតលីលីក៏ទៅមានរហូតដល់អាត្មាឃើញឯកសារមួយមានស្ត្រីមួយនោះខ្លួនមួយយល់ដៃមាន2ជើងមាន2មកកណាកមកក្រុមដូចយើងចឹងប៉ុន្តែក្បាលទៅខាងលើ2ញោមក្បាលទៅខាងលើ2ហើយអាមាត់2ហ្នឹងនិយាយរកគ្នាទៅតិចឡើង4មាត់មាន2ផ្នែកឡើង4ច្មោះមាន4ទៅហើយដល់ទៅពេលទៅរៀនអត់ភូតទេណាញោមមែនតែនណាបើហើយញោមមើលអាក្បាលមួយទៀតពីណាយកទៅដាក់ពីណាយកទៅដាក់ក្បាលមួយទៀតហ្នឹងដល់ទៅពេលទៅរៀនដៃម្ខាងទៅសេអសម្ខាងទៅដៃម្ខាងទៀតទៅសេអសម្ខាងទៀតទៅដល់ពេលប្រឡងទៅមាត់ពីរហ្នឹងគេភាសាគ្នាទៅហើយញោមមើលបើសិនជាអាសភាពក្បាលពីរហ្នឹងមិននៅជាមួយញោមវិញញោមគិតមិនចង់បានទេហេកុំឲ្យមាត់មួយទៀតអត់សុខសំណុកនិយាយដើមគេក៏ដាក់យប់អីយកមួយទៀតទៅអី
បងយករអូអាត្មាអត់ទេសុំប្រគេនមហាថែចោអត់យកទេហើយយើងមើលថាតើទាំងអស់ហ្នឹងអ្វីទៅដែលមករៀបចំបកម្មបកម្មដោះបើថាដោះថ្មីទៅយកច្រាស់ពីមកមួយដោះឲ្យមកខាងមួយដោះមកខាងបរិភោគអាហារទៅយកអាហារបរិភោគមួយដៃមួយយកមួយចានដៃមួយទៀតយកមួយចានអាដៃមួយញុកមាត់នេះអាដៃមួយទៀតញុកមាត់នេះដល់លេបទៅចូលក្កែតែមួយទៅអាត្មាជាអកិតបើសិនអាពីរនឹងឆ្លោះគ្នាដឹងគិតធ្វើម៉េចទេតើដឹងគិតធ្វើម៉េចទេវាមានតែសាមគ្គីគ្នានឹងឯងហ្នឹងមួយទៅមានមួយទៀតបរោះតើបរោះបរោះហ្នឹងឯងខ្លួនពីរទេប៉ុន្តែក្បាលពោះនេះពីត្រឹមទ្រូងមកដល់សំពុតរបស់រស័តទាំងអស់រងចាំស្ដាប់ការសម្ដែងព្រះគាថាធម្មបទនីខ្សែអាត់ខាងក្រោយទៀតសូមអនុមោទនា